នេះយើងផ្លូវយើងផ្លូវយើងឆ្ពោះទៅនេះឆ្ពោះទៅឋានសួគ៌នេះទៅឋានសួគ៌ឋានសួគ៌ព្រមឋានព្រំឋានព្រះ ហេមកពី ភ្នំហេមពៀនណាភ្នំហេមល័យណាគេហៅជាលងភ្នំសាឡាំងភ្នំសាឡាំងឡើយគេរៀបចំផ្លូវបានល្អទៅហើយណាគឺផ្លូវគេចង្អៀតមែនផ្លូវចង្អៀតណាឡានពីរកិច្ចគ្នានឹងពិបាកប៉ុន្តែហើយគេបើកឡានលឿនណាស់ឡានគេបើកមិនធម្មតាលឿនលឿនណាទោះបីផ្លូវចង្អៀតចឹងគេបើកលឿនមែនទែន ស្ទាត់ ណាគេសិតនិយាយហើយនេះហើយយើងមើលទេសភាពយើងឃើញហើយនេះ កសាងបន្ត ចា ហើយអ្នកដែលមិនបានមកលេងអាចមកលេងបានដើម្បីមកស្គាល់នេះ យោមកបាត់ផ្លូវកែងបាត់មកហើយអឹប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  yes នេះកែងគេបាត់នឹងមកកុំទីកុំទីកុំទីនេះនេះហើយយើងបានថ្ងៃរះតិចយើងមិនសូវត្រជាក់ពេកចលងព្រំសាឡាំងហើយក្នុងហេម៉ាឡ័យ ដល់នេះគេនៅជួសជុលផ្លូវនៅឡើយនេះផ្លូវគេឡានគេនេះគេរៀបចំផ្លូវឲ្យស្រួល គេបើធ្វើផ្លូវស្អាត តាមជីបាត់ចុះបាត់ឡើងឡើងនេះឡើយបានថ្ងៃរះហើយយើងធូរតិចមិនសូវត្រជាក់យើងនៅនេះ5 degree 5អង្សានៅរដ្ឋ បាត់មិនវាជា នៅទីក្រុងមួយឈ្មោះទីក្រុង Manali ហើយយើងអូបាត់កែង90មក ទេសភាពស្អាតយើងយើងថាយើងទេសភាពស្អាតនៅគេក៏ទេសភាពស្អាតដែរហើយយើងមិនសរសើរតែយើងគេក៏យើងសរសើរដែរដល់ព្រោះវាស្អាតមែនយើងក៏ស្អាតស្អាតរបស់យើងប្លែកមួយទៅអឺពេលគេគេស្អាតវាប្លែករបស់យើងប្លែកវាប្លែកម្យ៉ាងម្នាក់បានតែសិចចលងភ្នំមិនធម្មតានេះមើលចលងជ្រៅជ្រៅណាស់នេះតែផ្លូវចង្អៀតមកខែណានោះអាចស្ទះចរាចរណ៍20គីឡូទៅ10គីឡូ យើងមកខែនេះស្រួល តែខែនេះបើស្ទះចរាចរណ៍ទេអានេះយើងទោះបីមានទឹកអត់មានទឹកកកក៏ដោយនោះសលើលើសភ្នំទឹកកកប៉ុន្តែដោយសារ សនេះតកឲ្យបាន អត់ទេឥឡូវអំបិលទេមកតែមានទេទឹកកកតែមានទេ អឺ តែយើងមកនេះមុនបន្តិចបើយើងមកពេលទឹកកកប្រហែលស្ទះចរាចរណ៍ខ្លាំង កនេះតកឲ្យលើនោះ បាទ សស ទឹកកកតិច បាទទឹកកកតិចយើងតែដល់នេះទេណាសសទៅលើណា យើងអត់បានទៅដល់លើភ្នំខ្ពស់បំផុតអេវរេស្តទេប៉ុន្តែយើងមកអាតំបន់ណាថាតំបន់គេនេះមកបានព្រោះយើងមិនទៅអានេះទៅបានទៅទៀតយើងមកទេសភាពនេះណាព្រោះយើងបានចុះថតស្អាតដែរបើយើងមានពេលទៅចុះអត់ទេសេះស្អាតបាទនេះនៅផ្លូវមកចលងមកចលងនេះតាមចលងភ្នំទាំងអស់គេចោះកន្លែងណាគេចោះភ្នំហ្មងហើយនេះធ្វើផ្លូវអែបតាមចលងភ្នំរហូតចាំតាម យើងចេះបានម្លាមល្មម លើហើយលើអត់ជ័យពីរគិតណៃតែមករោយើងទៅតាម ចា បាទមករោដែរ អើ មករោបើវាពេញយើងថាពេញហើយ អើក៏មករោដែរ មករោមករោតែយើងក៏រត់មករោដែរ